ះត្រូវប៉ាន់ហើកាន់តែឆ្ងាយនាំភាពសប្បាយចាយចុងជួនហងមានត្រូវប៉ាន់កាន់តែហើឆ្ងាយពាំភាពសប្បាយចាយចុងជួនវគ្គ1 2 3ថ្មីវគ្គ4សេរសាគោរពសម្ដេចឯកឧត្តមមន្ត្រីបណ្ឌិតកវីអ្នកអង្គញានិស្សិតបញ្ញវន្តសាស្ត្រាចារ្យលោកយាយលោកតាកាណាដាអាមេរិកណោតវេកូរ៉េប៉េកាំងស្វីសបារាំងប៉ារីសវីសបែលហ្សិកបងប្អូននៅខាងមុខក៏ច្រើនមិនតិចខ្ញុំវិញនឹងផ្លិចសូមស្វាគមន៍ថ្ងៃណាស់កំឡោះដូចខ្សោះជាងសម្បោមីនាងក្រមុំក្រមុំថ្ងៃណាស់កំឡោះដូចខ្សោះជាងសម្បោមីនាងក្រមុំក្រមុំឯណោះស្អាតណាស់ចំណាស់ម៉ែខ្ញុំអមីងស្វាគមន៍សុំធ្វើកូនធំអោប្រកោកប្រកាសប៉ុណ្ណឹងអីចោះចំបាទអីណេះអីខាងអីប្រុសសូមអញ្ជើញស្រីមកជួយបន្តលេងໃຫយសើចប៉ុណ្ណឹងចោះខាងប្រញ្ជើញស្រីមកជួយបន្តប្រហែលជាសង្សាមានធំចោះជួយបន្តណពោតស្រីអញរូបរាងនាគល្អណាស់អូចោះក្មេងចាំមិនទាន់នៃចាស់ឥឡូវពេលនេះសរដូចសលៃចោះនាងឲ្យមកពីណាស្រីចោះដៃទៅទីមឃើញកាន់ចានស្រាក់មកពីវត្តតែជិះតែឃើញស្រីក្មេងមិនបានណែទេរបៀបបងឯងយកចិត្តទុកដាក់គេច្រឡំ81តែមកពីផ្សារគេស្រែកហៅថាយូ18គេហៅបច្ច្រា81ចាំយាយយ៉ៃមិញក៏ខ្ចីម្ដងជាអ្នកតឡងខ្ញុំវេទនីឯងបើជួបឯអ្នកម្ដងចោះកៃស័កសងសន្តានីឥឡូវបានជួបនាងពុំងារមើលស្រុកគ្នាកលែងណាស្រីណាឯងចង់សួរខ្ញុំនឹងឆ្លើយច្បងហើបងហើយបង្ហាញក្ដីឥឡូវបានជួបនឹងរត់ស្រីចង់លេងពីអីស្រីអីសង្ហាមើលចុះបងប្អូនអញទាំងអស់ស្មានតែយើងឡើងវេទិកាមែនណាយាយពាកចរចាប្រហែលគេថាយើងនឹង DJ យោយោហេលោកប្រមាញហើយដឹងចាស់ដឹងក្មេងបើឃើញបងប្អូនទៀតដៃក៏ទៀតទៅបងឯងទៅយោស្អីដែរចុះហ្នឹងខាង DJ គេច្រើនចឹងយោយោយោតែយាយមាន DJពេលហាល់ដែរពួកខាង DJ ហ្នឹងចឹងតែនេះគេមកស្ទាបទៅតែហ្នឹងមកធ្វើក្បាច់របស់គេកុំសូវជាញ៉េញ៉ៃពេកចឹងហ៎អេអូចេញមកមិញភ្លេចជំរាបសួរបងល្អណាស់អូនចាអញ្ចឹងខ្ញុំសូមជំរាបលាទៅណាខ្ញុំមិនទាន់ច្រៀងផងតើបើយកមកឈើទៅនេះឈើទៅណាខ្ញុំកន្លែងខ្ញុំនេះទៅណាមកណាគេថាបងឯងខ្ញុំនឹងសំគ្នាណាសំណេះហ្នឹងហើយដូចក្បៃឯគូខ្ញុំនិយាយមែនតើណាលោកប្រម៉ាញ់ស្អីទៅក្បៃឯគូបាញ់អាក្បៃគូគេអូសនឹងមកនៅគ្នាអូមានអី
ទៅអត់គេថាបងឯងនឹងចាស់ជាងអូនណ៎ណាថាចាស់គេថាបងឯងនឹងចាស់តែមកខ្ញុំអត់ចូលចិត្តទេអ្នកចាស់ចាស់ហ្នឹងខ្ញុំចូលចិត្តក្មេងក្មេងស្ទៀលស្ទៀលគេមានកម្លាំងអូលោកអើយលោកបើសិនជាធ្វើស្អីក៏ដោយក៏មានកម្លាំងដែរមិនដូចចាស់ឯងចាស់អញីអញោអញីញ៉ៃហ៎ចាស់អញីអញោមើលទីស្អីគេទីទីក្មេងឯងនៅអញីអញោស្អីទីក្មេងអញីញោអាវាមានរសរវានោះអេចង់និយាយស្អីរសរស្អីគេហ្នឹងសរទីស្អីទីហ្នឹងមានរសរពីណាមកតែខ្ញុំឆ្ងល់ទីមើលខ្ញុំសួរសិនខ្ញុំសួរឯនៅអាហ្នឹងមើលសួរអញ្ចឹងហ្មងអេក៏ងាកមុខចាំខ្ញុំពេកថៃដូចអត់កែមុខអីគេបងងាត់ប៉ែចាំមើលទៅភាសាហ្នឹងខ្ញុំកែមុខហើយកែមុខស្អីឥឡូវនេះឥឡូវហ្នឹងគឺកន្លែងកែសម្ផស្សអីណាគេនេះណាគេណែទំនើបណាទំនើបអីឡើងហើយសិតតែបច្ចេកទេសពីបរទេសអូបច្ចេកទេសបច្ចេកទេសពីបរទេសកន្លែងនេះអញ្ចឹងធ្វើច្រមុះធ្វើអីទៅអើយខ្ជិលធ្វើចាស់ហើយតែគេធ្វើទៅគេមិនស្គាល់ចាខ្ញុំខ្ជិលធ្វើចាស់អីបើថានេះខ្ញុំធ្វើអីអត់ទេខ្ញុំអត់ឲ្យធ្វើទេខ្ញុំក៏ខ្ជិលធ្វើដែរខ្ញុំវាចាស់ហើយខ្ញុំខ្ជិលធ្វើច្រមុះឲ្យបងប្អូនយល់ថាម៉េចនឹងចំមោហ្នឹងណាទៅធ្វើទៅកុំទុកក្តោងកបិតចឹងធ្វើស្រួចហ្នឹងហើយតាងានកាលណាក្តោងកបិតចឹងអត់ស្អាតទេយើងតក្តោងឃើញឯងគេធ្លាប់តក្តោងគេដឹងខ្ញុំអត់យល់ខ្ញុំអត់ដឹងអូខ្ញុំស្ដាប់អត់បានអត់យល់អត់ជល់អូគេថាក្តោងកបិតអូហើយឲ្យតក្តោងទៅវាពួរអត់ដឹងអត់យល់វាខ្ពួរអត់ដឹងអត់យល់បើថៅទូលទូលបើថៅទៅពេទ្យឡើយហើយស្អីស្មានខ្ញុំនោះល្ងងឲ្យខ្ញុំកូន5ហ្នឹងទៅតក្តោងស្អីខ្ញុំមិនតោវិញខ្ញុំសុកចិត្តតោមាត់ទ្វារអូយាយញ៉ៃដាក់អូនអាងអូនឆ្លូតខ្ញុំនិយាយនេះត្រង់នេះអញគិតមកអញនិយាយត្រង់ហីបាទបើថាក្តោងកបិតយើងតក្តោងទៅវាស្អាតវាខ្ពស់លោកបងក៏សើចក៏ថាបងឯងនឹងអត់គ្រប់ទឹកពីអាមេរិកពីសេអារ៉ុលបងឯងនឹងអត់គ្រប់ទឹកអត់គ្រប់ទឹកអត់គ្រប់ទឹកហេខ្ញុំមានទឹកសល់បន្ថែមមកគេណោះស្អីគេទឹកសល់បន្ថែមរឿងអីមកដឹងថាខ្ញុំអត់គ្រប់ទឹកខ្ញុំជឿថាបងឯងនឹងវាអត់គ្រប់ទឹកម៉េចអេកុំនិយាយអូអត់ដឹងមនុស្សអត់គ្រប់ទឹកស្អីគេបងមនុស្សអត់គ្រប់ទឹកស្អីគេបងឯងដែរគឺអាមួយឈួតឆ្លុះកញ្ចក់ទេខ្ញុំមកខ្ញុំនិយាយអីឲ្យត្រង់អញ្ចឹងឧបមាថាក្តោងនឹងវាមិនល្អអានឹងយើងតក្តោងទៅវាអញ្ចឹងទៅវាស្អាតដូចមានតានោះគាត់បង្រៀនចៅអូគេទៅប្រកាន់គាត់មិនកើតអាបង្រៀនអីពងៀនចៅគាត់នឹងពីដើមគាត់ធ្វើមន្ត្រីដែរអាខ្ញុំយល់ហើយគាត់រីថាយទៅណាគាត់គាត់ឈប់បើធ្វើការទៅគាត់នៅពងៀនចៅឲ្យចៅនោះវាចេះឥឡូវគេនិយមអង់គ្លេសអូត្រូវហើយគេចេះអង់គ្លេសបាទដល់ពេលគាត់ជំនាន់គាត់និយមភាសាបារាំងអូចៅនឹងវាចង់សួរតាតាភាសាបារាំងគេថាម៉េចខ្លះទៅហើយគាត់សូត្រ5អក្សរឲ្យបារាំងA B C D អូយអង់គ្លេស A B C D E គេមាន A B C D E អូយវែងណាហ្នឹងហើយនឹង5ហ៎ហើយដល់ទៅពេលនេះតាសួរថាអូយចោមិនក៏មិនថា A ដូចបារាំងទៅហើយមិញអង់គ្លេសមិនចាំ A អាចៅឯងចាំតែម្ដងទៅអង់គ្លេស A អាបារាំងឃើញទេវាស្រួលណាអង់គ្លេសអេអាប្រាំងអេអាប្រាំងហ្នឹងហើយដូចហៅអញ្ចឹងណាអេអង់គ្លេសអេអាប្រាំងអេអាប្រាំងឃើញទេស្រួលណាហើយដល់អក្សរសេហើយអក្សរស៊ីនេះវាសេដូចគ្នាសេថាម៉េចអង់គ្លេសស៊ីសេប្រាំងអ
ឆ្ងល់នេះវាអត់មានខោអីទេអង់គ្លេសស៊ីដល់សេប្រាំងម្ដងក៏អភិជាឯងចាំអង់គ្លេសស៊ីសេប្រាំងតែប៉ុណ្ណឹងវាអត់មានអីដែលថាផ្លែផ្កាយទៅណាទេខ្ញុំបង្រៀនចៅខ្ញុំក៏បង្រៀនដូចគ្នាអញ្ចឹងដែរហើយចៅប៉ោមសេរីទុកទៅណាប៉ាអង់គ្លេសទៅអង់គ្លេសស៊ីសេប្រាំងហេអ្ហ៎អ្ហ៎ឯងចេះភាសាប្រាំងខ្លះទេខ្ញុំចេះហើយបើចេះដឹងតែសោះចេះបងចាំមិននិយាយជាប់អីអង់គ្លេសសេស៊ីប្រាំងអាខុសគ្នាអីស្អីអង់គ្លេសអីអង់គ្លេសស៊ីស៊ីបាទសេប្រាំងមកកំភ្លៀងនឹងបាក់ជើងណែឃើញទេដល់ប្រកាន់ខុសរឿងអញ្ចឹងបងប្អូនណាអញ្ចឹងបងខ្ញុំឃើញបងប្អូនសាច់បានណៃតាពាកនឹងមិនសូវល្អអឺឥឡូវសួរមើលអង្គពាកនឹងល្អអត់របស់បងប្អូនសាច់ណ៎ល្អល្អអត់ល្អទេអត់ល្អម៉េចបងប្អូនអក្សរស៊ីមិនភាសាអង់គ្លេសបាទហើយអក្សរសេនឹងភាសាបារាំងមែនទេបាទសុំផ្ទះដៃអបសាទរគាំទ្រលោកប្រមាញ់អង់គ្លេសស៊ីសេប្រាំងអរិញគាត់និយាយចេញមកត្រង់លោកលខ្ញុំហ្នឹងនៅគាំទ្រទៀតអត់ទេអត់លុបលទេយើងនៅលើឆាកបាយស្មោះត្រង់មែនអីស្មោះត្រង់ខ្ញុំមិនស្មោះមួយនែឯងនែឯងមានប្តីអើយកុំគាត់បាយថ្លែនអើយហើយសើថ្លែនមីពីខ្ញុំអត់កំមកចង់អញ្ញៃអញ្ញៃជាងណាបងណាបាទអង់គ្លេសស៊ីចាំមកខ្ញុំទៅប្រហាត់កូនខ្ញុំដល់ឡគេនិយាយមែនតែនគាត់វាទៅណានោះអញ្ចឹងបានណបងខ្ញុំទៅប្រកាន់អញ្ចឹងហើយព្រោះអីចាស់និយាយស្អីក៏ស៊ីជ្រៅដែរមែនដូចក្មេងទេក្មេងក៏គេអត់ចេះនិយាយស៊ីជ្រៅដូចចាស់ទេក្មេងគេធ្វើស្អីក៏វាលះលហួនຫມត់ចត់អូលះលហួនមិនគេអាចជួឆ្លែក៏មិនទាន់ក្មេងណាស់បងឯងចាស់ទៅត្រិតទៅត្រោតចឹងគេថាសន្សឹមកុំបំបោលក្រែងពុំដល់ដូចប្រាថ្នាអូអញ្ចឹងផ្លូវវាចកុំបោះបង់ផ្លូវត្រង់កុំដើរអងត្រូវហើយមានម្នាក់នោះគ្រោះថ្នាក់ថៃទៅផ្លូវកោះកុងថៃបានគ្រោះថ្នាក់ផ្លូវកោះកុងវាមិនផ្លូវវាកវេកវក់ដូចទងអាំងអញ្ចឹងអើហ្នឹងហើយដល់កន្លែងហ្នឹងគេដាក់សញ្ញាបន្ថយលបឿនហើយគេក្លៀនបន្តិចប្រយ័ត្នគ្រោះថ្នាក់អើពួកគ្នានោះមើលតាមហ្នឹងបន្ថយលបឿនប្រយ័ត្នគ្រោះថ្នាក់លឿនបដ ாய் អត់បន្ថយទេធ្លាក់ក្តុកអញ្ចឹងបើគ្នាដាក់បន្ថយលបឿនគ្រោះថ្នាក់គ្នាមិនហ៊ានបន្ថយបន្ថយលបឿនប្រយ័ត្នគ្រោះថ្នាក់គេថាបន្ថយលបឿនទៅប្រយ័ត្នគ្រោះថ្នាក់ដោយបងឯងនិយាយថាអសរជួយមានជ្រុះទេឃើញទេទៅនេះណានៅវិញគេដាក់ទៅតាមហ្នឹងណាអើយអ្នកនេះមកឡើងមកចាំតែប្រកាន់ហ្មងខ្ញុំប្រកាន់ហើយខ្ញុំស្រីខ្ញុំត្រូវប្រកាន់អញ្ចឹងអត់ទេបងឯងចឹងកាន់ខ្ញុំបន្តិចមើលបើខ្ញុំប្រកាន់មើលបើបងឯងរួចខ្លួនអត់ទេខ្ញុំមិនចេះប្រកាន់កាយទេខ្ញុំនិយាយត្រង់ហ្មងចាត្រូវហើយហ្នឹងអាអ្នកប្រកាន់ហ្នឹងហើយប្រកែប្រកាន់ហ្នឹងហើយទៅនេះប្រច័នប្តីខុសរឿងទៅគ្រោះថ្នាក់ខ្លួនឯងអ្ហាអ្ហ្មេចបានប្រច័នប្តីខុសរឿងចូលឆ្នាំដល់ទៅពេលនេះគេទិញអាវឲ្យប្តីមួយណារួចប្តីនោះគ្នាបាត់មកយប់ដោយសារទៅជាមួយមិត្តភក្តិហ្នឹងរត់ម៉ូតូដូបហ្នឹងណាដល់ទៅពេលអ្នកស្រុកបរាំងនឹងគេមកទៅជិះម៉ូតូនឹងទៅគេឲ្យទៅហូបអីជាមួយគេទៅនៅហតែលអីជាមួយគេទៅគ្នាមានអីបើយើងអ្នកស្រែចំការនោះបានគេហៅឲ្យហូបចុកម្ដងហ្នឹងក៏នៅមកយប់នឹងទៅអើហ្នឹងហើយដល់ទៅពេលព្រឹកឡើងដល់មកប្រាប់ប្រពន្ធឯងខ្ញុំបានលុយចាណែលោកបងនៅស្រុកបរាំងនឹងគាត់អណិតខ្ញុំម៉ូតូដូបបលូវបានលុយបានអីនេះអញ្ចឹងបានហើយអញ្ចឹងទិញផ្លែឈើទិញអីថ្វាយណែទេវតាចូលឆ្នាំថ្មីស្យ៉ាប្រទៀងអាវប្តីហ្នឹងយកមកបោកស្យ៉ាឃើញជាប់សក់មាត់សៃជាប់ទៅសក់នឹងមាត់សៃស្យ៉ាតែខឹងច្រឡោតតោតតុងហែកអាវចោលខ្ទេចខឹងអត់មានបោកទេដល់ពេលនេះហើយប្តីហ្នឹងក៏ប្រាប់ថាអូយចុះបើខ្ញុំដូបនឹងប្រមាណអ្នកហើយបើមិនដឹងប្រុសហើយស្រីអង្គុយទៅជួនកាលទៅវាដាច់សក់មាត់សៃអីចឹងណែនាំអត់ព្រមស្ដាប់អត់ស្ដាប់ទាញម៉ូតូវឹងទាញម៉ូតូបោលវឹងទៅស្យ៉ាប់មាត់សទូក្មេងវារត់មកប្រាប់ពូអើយពូមកទៅជួយលើកប្រពន្ធពូឯងផងនៅក្រមដើមថ្នោតនោះហីគាត់បោលម៉ូតូទៅនឹងឥឡូវទៅបុកដើមថ្នោតបាក់កម៉ូតូសន្លប់នៅហ្នឹងអឺប្តីខឹងផងឲ្យវាងាប់ទៅឲ្យវាងាប់ទៅសក់មាត់សាយទូចមួយវាមើលឃើញដើមថ្នោតធំជាងម៉ូតូមើលមិនឃើញវាសំអញ្ចឹងមែនអានេះវាសំអីបើគ្នាខឹងចង្ការខឹងទៅវាវល់មុខ
bạch xài mơ khơi nhé ôi chăng toàn khăn mơ khơi tui chá toàn khăn mơ khơi tui ôi đó là bếp khăn tớ à thống mơ khơi ừ ôi ngọt tớ này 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 mấy con dây bà đây mà bốn thơ nhờ cây bốn nâng nhố nhóm ọt con trò đó chăng mẹ này cái lâu phô mai chúng hai kê nó mà bạc mà bong bong nè đây nhóm ở đại miền kê ở hai chứ kê nhóm sẽ đã đạ rút đó xây kê đạ rút nâng ọt ôi bạch hai chứ xây đạ rút chọn mơ khơi kê rút khoạch cho mò xây cho kê đã đạ rút nó à đạ rút của mòi nè anh hai nâng ngay ôi đó là kê nhưng nghĩ nhưng bạch kê rút khoạch tao quên hãy đạ sạch tờ này ta đạ xây đạ bình đồn tiết ôi vừa là rút á ủa phô nó cũng xây chỉ khăn lắm bếch chứ ông nghe nà khăn lắm nhầm cắt khảo bằng ở xây mùi hãy nhầm chạ xào à lâu chạ xào ấy thì anh chẳng thơ cá tía xào với nhầm tử miền khang sang anh chẳng xử lý ấy chẳng xử lý miền khang sang của phua kì thơ anh chăng ờ bà chan bà bún chan bà bún hãy kì miền sao kì miền sao bông chạ xào nè khảo nâng sao đó là bê khối láng việc thơ này việc bạc bò đò sạch ờ phô bê rắn nâng ngay bạc bò đò sạch miền này việc thơ đò quênh hay khang cồng hôn thơ nắng miền bà nhà tiệt chung cá kì thơ chăng bà khai xạ xật anh dây bì rương rắn nâng của chăng đây thấy nhóm nát nè thay anh đây nhóm tàu này có con à, thấy hồi miền ở tay cái đạn nông vật tục tất cái thang cùng gió vật thọ rắn châu nông bằng côn miền ấy hồi cái bật à rụp rất là rụp ọt ào miền ấy mà nẹ nó cái châu tàu dạp chanh mà bình vì thao nhóm trò mặt bàn thế thấy cho sợ rụp ọt ào chẳng hồi cái thạc công dốc và thấu rừng châu bà con anh nó viên khối đã ăn mơ tàu miền ấy việc đặt xe tiên mà lừa bình ê tiên xe ghế khá châu bà con vậy xe ghế ca vật ở chất ở ta môi nó tiên và thấu rừng viên nắng nâng này và thấu rừng xe ở đây đây là khơi kia mình mót cho kia mình ao chô và thô răng nông bà con miền là tiền mà lửa ở việc phót bà con nó chỉ hô hai tiền đăng anh dây năng dây là biết đôi thà ở chắc nhóm cả rốc sất sĩ khá phong dương chỉ pro đam trung bà hành ta bà dây bì rương sĩ về miền lẹ khả nạ chỉ hào smọ bà lẹ khả nạ smọ năng đôi chỉ miền rương bà vọt đam náp ca sập bôn khôn nể ri nè có la bay lên ấy năng hay ba tùng tiêu ấy năng từ miền ca smart smart là hồ đò miền pa nhà hà bắt bằng chỉ vật nè mền nè ba say ghế nè nó bắt bằng chỉ vật này anh chẳng đăng rương tùng tiêu năng nghe anh chẳng bãi bằng hai tay mở bóng chẳng nghe chẳng đăng đây đã chẳng năng ai mà ខ្លួនព្រោះសង្គមពុសកដេភូមិវាចាប់ចងឯងលិនទុំស្លាប់ខ្លួនព្រោះសង្គមពុសកដេភូមិវាចាប់ចង់មើលងួនជន់ពីលសែនយងក្នុងចាប់ចងពីឃាតអត់ជំរះអាងឪអជូនចវាយស្រុកបនសៈធំស្រុកផ្ដាច់ឋានៈ អាងបនសាងបាបធ្វើប្រេប្រដាឲ្យទុំប្រត់ប្រាក់ពីទៀវស្រីក្រោយមកនាងទៀវរើមំរះឯងមំណងចង់ឆ្នះប្របីនៃឯងក្រោយមកនាងទៀវរើមំរះឯង mong chẳng chân nhạc bà bay nay đã kịp sống cót lơ con sợi rừng rực bà đầy say cú sợ co bà bay nay chá sống cót khlang niềng tiêu bà chàng tụm tôn to thừa ắt tờ khít đào y sơ mát xa ông vò xóm sứt đón nề riêng
នេះហើយដោយកាយស្ម័គ្រស្មោះស្លាប់ទាំងអស់បាត់បង់ជីវិតនេះហើយស្នេហាដ៏ស្ម័គ្រស្មោះអញសត្វត្រីចំណឹងបុរសបាត់បង់ជីវីបងសូមជម្រាបស្រង់នារីជាទីវេទកាណាប្អូនស្រីអើយជាបងឯមានប្រាជ្ញាអស្ចារ្យខ្លាំងណាស់ណាប្រងថ្លៃគ្នាកណាលរីត្រីអូនស្រីសុំសួយនាងកំឡោះសួរចោះពីងតាបងអីមានអាចញាមួយថ្ងៃបងប៉ិនខាងញេះញោះឥឡូវអូនសួរនាងកំឡោះបងថ្ងៃត្រូវតាពន្យល់ប្រាប់ស្រីបាទសួរថាឆ្ងាញ់ហើយឆ្ងាញ់អាក្រក់ដេកមួយសវកក្រោកឡើងឆ្ងាញ់ទៀតតើវាឆ្ងាញ់អីចាក់ឆ្ងាញ់ហើយឆ្ងាញ់អាក្រក់ដេកមួយសវកក្រោកលើងឆ្ងាញ់ទៀតទៅវាឆ្ងាញ់អីចាបងជំរាបបាយស្រស់ស្រីគ្មានឆ្ងាញ់ញ៉ៃអីក្រៅពីអាហ្នឹងតែឯងពលពីងអីមិនបានការប្រយ័ត្ននាងខ្ញុំប្រកាន់ខឹងអើមានឆ្ងាញ់អីក្រៅពីអាហ្នឹងខ្ញុំមិនេះទេខឹងណាបងនៃស្រីកោតតែបងមិនចែកខ្មាសគេបងឯងគិតនឹងពិតជាមិនយល់ណៃអើចំណែងសួរកណ្ដាលរាត្រីគ្មានអីស៊ីទេក្រៅពីអាហ្នឹងចំជាប្តេងីប្តាំងមែនមនុស្សប្របបងប្រកែប្រកាន់ខឹងអើខ្ញុំសួយប្រងប្រលឹងសួរតែឆ្ងាញ់ហើយឆ្ងាញ់អាក្រក់ដេកមួយសមុទ្រដល់វាឆ្ងាញ់ទៀតដល់វាឆ្ងាញ់អីគល់យើងគល់ព្រីងគល់យើងគល់ព្រីងគល់យើងគល់ព្រីងទៅកេះចំកន្លែងឆ្ងាញ់ណែឆ្លើយឲ្យត្រឹមត្រូវលោកប្រមាញ់ខ្ញុំសួរត្រឹមត្រូវស្អីឆ្ងាញ់អាហ្នឹងឆ្ងាញ់យ៉ាងគេអាហ្នឹងអាហ្នឹងស្អីគេអាហ្នឹងអូចាំឆ្ងាញ់ឆ្ងាញ់ដល់អាក្រក់នោះអេឥឡូវគិតមើលមែនតែនໃຄបងឯងរៀនអសត់បើរឿងអាវងវាឆ្ងាញ់បាយកកចាហោចុះបើយើងនៅកដារាត្រីមិញសួរកដារាត្រីហ្មងអីខ្ញុំអត់មានសួរកដារាត្រីទេគាត់តែសួរថាឆ្ងាញ់ហើយឆ្ងាញ់អាក្រក់ដេកមួយសបកក្រោកឡើងឆ្ងាញ់ទៀតតើវាឆ្ងាញ់អីអូមិនមែនកដារាត្រីទេស្ដាប់ឲ្យបានអីញ៉ែញ៉ាំចាឈ្មោះបីចឹងជំរាបបាយស្រស់ស្រីចៃអស់សង្ស័យថ្លៃសង្ហាប្រើយពាកតែឆ្ងាញ់អាក្រក់ដូចដេកមួយសបកធម្មតាបងសុំជំរាបកណ្ណិថាជីវ៉ាមានវាំងដែលឆ្ងាញ់ណាស្រីកាលយើងថ្ងៃនៅអាយកុមារបើវាយចូលរៀននៅមតីអើយកាលីយ៉ាងណៃនៅកុមារអូចូលរៀននៅវតីបងសុំជំរាបបាយស្រស់ស្រីចាស់ឆ្ងាញ់អវ័យស្រីសង្ហាអូឆ្ងាញ់ពីអក្សរមិនសូវចាញ់ទេឆ្ងាញ់ពីរឿងនំចំណីអាហារអូកាលណាទូចណងាយអូចុះលោកគ្រូអ្នកគ្រូដ ாய் អស្ចារចេះអប់រំនៅកុមារឲ្យស្រឡាញ់សិក្សាណាប្អូននៃស្រីអុចដល់ចូលបឋមឡាបងសុំជំរាបកណ្ណិថារៀនអអាកកាកេកៃបងសុំជំរាបបាយស្រស់ស្រីដល់ស្មារតីដល់អស់កៃចាពេលលៃនោះប្រកាន់នៃភ្ជាប់ទៅតាមទម្លាប់បៃចូលសាលាគឺឆ្ងាញ់កាយសិក្សាមិនធំណាស់បានណាប្អូននៃស្រីដល់ប្រឡងបានសញ្ញាបត្រត្រូវវិញ្ញាសាបងសុំជំរាបកណ្ណិថាអុចមានឈ្មោះក៏បានល្បីបងសុំជំរាបបាយស្រស់ស្រីនោះដល់ល័យវ័យចូលធ្វើការស្រីប្រឡឹងពេលនោះក៏ឆ្ងាញ់ម្ដងឯទៀតប្រាប់នាងនាតមែននៃឆ្ងាំងបាយកកដោយអវង្គបងសុំជំរាបកែវប្រឡឹងឲ្យអស់សរសៃគឺឆ្ងាញ់កិច្ចការងារសុំជំរាប
គ្រប់វិស័យគ្រប់ស្ថាប័នណៃណាអ្នកស្រីវិស័យអីយើងកើតតែមករៀនរបៀបណាវាមានតែជេរគេបាទបើថាណាណាខាងពេទ្យនោះគេពេទ្យទៅបាទខាងណែភ្លើងនោះភ្លើងគេភ្លើងទៅចាបាទអានឹងវាមានអញ្ចឹងណាចាំមិញមកឯងថាឆ្ងាញ់អានឹងខ្ញុំមកខំ20ហ្នឹងឆ្ងាញ់អានឹងតើវាច្រើនមកខ្ញុំនិយាយថាអានឹងមួយម៉ាត់ចាចុងកាចាចាតែគាត់រៀនធរហ្នឹងក៏ឆ្ងាញ់ដែរបច្ដលដំណុះកាយជីវាគេហៅយាយតាណាប្អូនណៃស្រីនឹងងៃខាញ់នឹងធរអាអុចចោះឆ្ងាញ់នឹងវិន័យឆ្ងាញ់នឹងធរអានឹងបលីស្រីសង្ហាអុចចោះឆ្ងាញ់នឹងដែលណែឯងថាឆ្ងាញ់អាក្រក់មែនណៃឆ្ងាញ់ធម្មតាឆ្ងាញ់យាយទាំង3ប្រការជីវាស្ដាប់បានដែរឬអីដោយលោកតាលោកយាយអីគាត់ដល់តែចូលវ័យទៅឃើញទេចាគាត់ទៅសាងសិលហ្នឹងហើយហ្នឹងហើយគាត់ទៅសុំសិលអុយមានតានោះចាស់ហើយកោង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 ទៅសុំសិលគេអុយសួរតាទៅណាអញទៅសុំសិលអូគាត់បានសិលច្រើនណាស់បងបានសិល2 8ដើរចពប់កពប់សិលអស់ចុះសិលអីក៏ស្រាលម៉េចគាត់ចពប់កពប់អស់ណោះនិយាយលេងទេដោយតាសិលទៀនតែគេហៅថាចាស់បុរាណគេថាទៀនសំណល់សិលទំនេរហ្នឹងហើយណែងបានយល់ពាក្យហ្នឹងទេស្អីគេទៀនសំណល់សិលទៀនសំណល់សិលទំនេរអូទៀនសំណល់បានន័យថាបើយើងធ្វើទៀនឲ្យគេលុះត្រាពីសល់ខ្លួនឯងទៅចាបានយើងធ្វើទៀនបានឧទាហរណ៍ថាបើយើងមានតែ1000រៀលហើយអ្នកសុំទៀនមកហ្នឹងតា2អ្នកឲ្យ500 500អស់ខ្លួនឯងបាត់ទៅហើយទៅហើយបើសិនយើងអញ្ចឹងតលសល់ពីខ្លួនឯងទៀនសំណល់សិលទំនេរធ្វើសិលលុះត្រាតែអត់មានចៅមើលនៅផ្ទះចាវាទំនេរបានគាត់ទៅបានអូចៅហ្នឹងឆាឆៅសិលល្អណាទេវាមិនឆាឆៅទេកាលណាបើសិនមានទៅវាជួយដូចថាកូនហ្នឹងតែមកូនដបងផងហ្នឹងគ្នាមិនសូវចេះមើលកូននឹងលើឪពុកម្ដាយពីតាយាយនឹងហើយយុវវ័យអីក៏លើក៏គេគ្នាត្រូវការសុបាយហើយក៏ត្រូវការចង់ល្អបាទរៀងចង់ឆ្វែលចង់ឲ្យស្គមជាងហ្នឹងឯងចង់តាបងអូថៃធ្វើម៉េចបាច់នេះទេហាត់ប្រានហាត់ប្រានហាត់ប្រានអញ្ចឹងរត់មានម្នាក់នោះមានប៉ុណ្ណានៅចិត្តផ្ទះខ្ញុំហ្នឹងហើយអូដល់ឡូវរត់ឡើងស្លីមហ្មងអញ្ចឹងស្អាតហ្មងរត់ផែមួយខែម៉េចរត់ពីកំពង់ចាមមកពេញពេញកំពង់ចាមម៉ែណាកំពង់ចាមពេញហ្នឹងហើយឡើយនៅវត្តហើយមិនមកទៅនៅវត្តអូចាំមនុស្សរត់ឆ្ងាយម្លឹងម្លឹងដែលជាឈួតហ្នឹងអញ្ចឹងមិនអញ្ចឹងមិនសឹកជើងដល់ដល់ណាណីអញ្ចឹងដល់បងឯងនិយាយចេះគ្នាក្រអញ្ចឹងមកពីគ្នាអត់អីជីហើយបានគ្នារត់ពីកំពង់ចាមមកដល់អំពេចហ្នឹងអូអាណិតតែបងអើយខ្ញុំអាណិតម្នាក់មួយនៅជិតផ្ទះខ្ញុំមកកន្លងម៉េចទៅមានសង្សារនេះស្រឡាញ់កូនគេហ្នឹងហ្នឹងហ្នឹងហើយខ្ញុំប្រាប់ឯងទៅអូខ្ញុំប្រាប់បងឯងទៅណាគាត់ស្រឡាញ់កូនគេគេថាបងឯងក្រអញ្ចឹងគេមិនយកទេចាតែមានណាព្រោះសម័យឥឡូវគេលែងជីកង់ហើយគេជីម៉ូតូហើយអូដល់ពេលអញ្ចឹងថាបងឯងស្រឡាញ់អូនបងឯងមានម៉ូតូឌុបអូនដើរលេងទៅបានអូនយកអានោះដឹងធ្វើម៉េចគ្នាជាដេកកងថ្ងាពិចារណាសុខចិត្តដើរខ្ចីលុយគេខ្ចីលុយមួយមួយចាស់អមបានម៉ូតូអាសង់មួយហ្មងហ្នឹងហើយខ្ចីបងឯង500បងឯងអាចធ្វើសវត្តប្រដិតមេដាយដណ្ដៃខ្ចីខ្ញុំ500ខ្ញុំអាចធ្វើសវត្តប្រដិតមេដាយណាហ្នឹងហើយគ្រាន់តែបានលុយគ្រប់2000ទៅទិញម៉ូតូអាសង់ថ្មីចេះចាមកសង់សាដើរលេងអាសង់លើ2200ហ្នឹងហើយចាគ្នាមានលុយតិចតួចដែរហ្នឹងហើយដប់គ្រាន់តែដប់មកជាអតីតកិត្តិចារណាដល់ពេលដប់សបាយមុនដំបូងណាដល់ដល់ខែគេយកលុយអង្គុយជីបដាកិត្តិបដាជីបដាកិត្តិអញនឹងបានលុយអីសងគេទេកិត្តិបដាបដាសៀបចៃដនស្អីល្មោដឹកជូងពីពីដួលព្រុសដួលព្រុសអាល្មោនឹងកិនដាច់មានដៃបាត់ដាច់មានដៃបាត់គ្នាល្មមអភ័យឡើងញ័រចេះអូយពូឲ្យពូខ្ញុំសុំតោខ្ញុំជួយមកខ្ញុំយកទៅប៉ែតអាមួយនោះថាមិនបាច់យកទៅប៉ែតតែបែបខ្ជុំមកល្មមហ្នឹងក៏សងក្រាន់ផងហ្នឹងហើយថាមិនបាច់យកខ្ញុំទៅប៉ែតទេកុំឲ្យញ៉ៃញ៉ៃងើបឡើងសោឈៀងបាច់យកទៅប៉ែតទៅយកមេដៃដាច់ញីដីហ្មងញីដីញីដីឲ្យអស់ឈាមណាស្រាប់ងើបឡើងសោឈៀងអូគេទៀតដៃសបាយអាស្រាប់គេឈៀងបាត់មួយហ្មងបាត់បាត់អីគេឈៀងបាត់ត្រជាចិនពេកក្រៃដាច់មេដៃបានដូចបំណងលុយជុំព្រះគេខ្ញុំមិនចេះសងដាច់ដូចកូនបំណង
ាល់ជាពាក់គេប្តិតមេដាយដល់ដាច់មេដាយទៅមានផ្ោះតាងណាគេសុបាយស្ាប់បាន3ថ្ងៃឡើងអូគេដាច់ជាងរហូតជាងចោះជាងឡាគេនាំបលីមកគេនាំបលីមកថាមេដាយអត់មានមែនប៉ុន្តែអតសញ្ញាណប័ណ្ណនៅមានមេដាយអានោះស្ញែងតដែរបងអើយណាត់គ្នាបោកខ្លួនពេលយប់ពេលថ្ងៃឥឡូវនៅណាខ្ញុំទិញម៉ូតូឲ្យជិះអ្នកឃើញតែដាច់ហើយគ្នារួចខ្លួនមានរួចណាមនុស្សយើងនឹងមានអតសញ្ញាណប័ណ្ណទៀតហ្នឹងគេត្រូវថាមានចេះអញ្ចឹងបើសិនតែធ្វើអញ្ចឹងបានគេដាក់ខ្ចីលុយ 3-4 ម៉ឺនសុកចិត្តកាត់មេដៃចោលល្អជាងចាមានមួយទៀតមួយទៀតខ្ចីលុយគេដែរហ្នឹងខ្ចីផ្ដិតមេដៃដែរបាទចាដល់ថ្ងៃសងមិនចេះប្រេកមេដៃ2អាប្លយយើងនៅតែខ្មៅចាផ្ដិតមកឃើញ2គេអត់យកធ្វើអីកើតពួកឯងកាប់ខ្ចីផ្ដិតតែមួយហើយដល់ថ្ងៃសងប្រេក12ហើយគាត់មើលអេខ្ញុំដូចចាំងអានេះបាយសង្ស័យវាទៅបដោះថែមកអត់តែជួងកៅវាឆ្លោះគ្នាអូឆ្លោះគ្នាបាទឆ្លោះគ្នាថៃដូចមេដាយនឹងជួងកៅវាឆ្លោះគ្នាចាអេកុំនិយាយថៃវាអាចវាខុសគ្នាយ៉ាងដែរអូមិនបានខុសអូខ្ញុំចេះតែនិយាយលេងទៅមនុស្សយើងគេមិនអាចធ្វើអញ្ចឹងបានទេបាទឃើញខ្លះហ្នឹងក៏គ្នាដួលហើយចៃដន់ទេដល់ហើយគ្នានឹកឃើញតែសប្បាយអានេះជាសាច់រឿងទេសាច់ទេបើមែនតែណាទៅបោកប្រាស់គេដាច់មេដាយសប្បាយចិត្តនោះវាមិនត្រូវទេបងឯងធ្លាប់ធ្វើអញ្ចឹងដែរអត់ទេខ្ញុំមនុស្សទៀងត្រង់អូស្មោះត្រង់ហ្នឹងបាទហ្នឹងហើយហ៊ានស្បត់ក៏ស្បត់ដែរមែនឯងអីបាទអូមកឯងជឿចិត្តឯងនិយាយស្អីអត់កាប់ប៉ិតមើលទៅមែនឯងឯងមែនឯងក៏ដូចអាជាតិម៉េះអាជាតិដៃត្រោនោះហ្នឹងហើយណាឲ្យទៅសួរលោកគ្រូមែនឯងឯងមែនឯងឯងតែណាថ្ងៃនេះលេងណែនៅស្វាយរៀងមែនឯងឯងពោស្រុកមិននៅស្វាយរៀងតែវាចេះតែត្រោប្រមុខតែហ្នឹងហើយដល់ពេលនេះថាជាតិណែឥឡូវហ្នឹងណែអត់យកដៃត្រោទេពូដៃត្រោមានហើយនោះយកទៀងនោះគេដៃត្រោណាជាតិឯងផ្លុំខ្លុយបានអត់អូខ្ញុំចេះតែខ្ញុំចេះតែខ្លុយមិនចេះតែដល់ឥឡូវគេហៅអាជាតិមិនចេះខ្លុយមែនហ្នឹងយកវាចេះតែត្រោតើណាមកណាប្រកែចឹងមិនចេះតែខ្ញុំចេះតែត្រោមិនចេះតែចាមួយនេះអត់ចេះខ្លុយដែរអត់ទេអានេះចេះអាចមិនចេះខ្លុយចុះវាអត់ចេះម៉ែម៉ែនិយាយនេះធ្វើមើលខ្ញុំនឹងកូន5មកដឹងអីសោះហ្នឹងអានិយាយធ្វើប្រហាធ្វើអត់ដឹងអញ្ចឹងអត់ដឹងថាវាអត់ចេះទេភ្លៀងមិនថ្ងៃភ្ញាក់ព្រើថាថ្ងៃនិយាយខុសអត់ដឹងថាវាអត់ចេះទេអត់ឃើញទេមកខ្ញុំកុំតែវាប្រាប់ខ្ញុំអត់ដឹងដែរអានថាយើងស្គាល់គ្នាយូរហើយចេះតែនិយាយបានថ្ងៃនេះក៏មកកេះក៏នេះដែរស្អីគេហើយស្គាល់នេះថៃឥឡូវវាសុបាយចិត្តទៅវិញមិនបានសុបាយចិត្តយើងសូមផ្ទះវាច្រាំងបាក់ដែរហ្នឹងអាផ្ទះហ្នឹងនៅច្រាំងទលីហ្នឹងហើយបុចស្អាប់បើដល់ទៅពេលនេះគេបូមខ្សាច់ចុះដល់បូមខ្សាច់ស្អាប់ដាក់ដីកន្លះហិកតាបាក់ឲ្យទាំងដើមស្វាយទាំងអីទៅនៅក្នុងទលីហ្នឹងឯងឥឡូវហ្នឹងអត់ទេអត់រើផ្ទះឬអីនៅហ្នឹងស្រួលដល់ទៅពេលនេះទៅឥឡូវចង់យើងចង់ទៅរកវាទៅរកនៅវត្តទលីក៏ប្រាប់សួររកអាណាសោកហ្នឹងហើយគាត់ថាសោកមាត់ឆ្នេរសោកណាស់មាត់ឆ្នេរហ្នឹងហើយនៅវិមាត់ឆ្នេរហ្នឹងនៃទលីហ្នឹងដូចជាយ៉ាប់ទៅយ៉ាប់ទៅអីអីលោកប្រម៉ាញ់ហើយឲ្យខ្លះកន្លែងនៅណាអីអាសោកទៅនៅអីមាត់ឆ្នេរហ្នឹងហ៎អូយចាំជើណាចាំជើអើយវាស្រែកថាបាក់ដីហើយអើយឡើងមកវិញមកអើយទៅនៅឯកោឆ្ងាយឆ្ងាយម៉េះអាណាតដឹងបើវាចង់នៅអញ្ចឹងវាមិនមែនចង់នេះអានេះគេហៅថាចៃដន់ចៃដន់បាទដល់វាបាក់ទៅតែម៉េចដល់អញ្ចឹងវាដូចថាវាមិនប៉ះពាល់ដល់ផ្ទះហើយវាស្ដាយដើមស្វាយយោ5ឆ្នាំផ្លែ2ហ្នឹងហើយអត់ដែរបងឯងដែរដីមិនសូវមានជីវជាតិទេខ្សោះដូចគ្នាហ្នឹងមកអួតអីទៅបង្អាប់អីទៅដីគេបើដីបងឯងខ្ញុំឃើញដាំតលងនោះសុំមានដី70ហិកតាឯងដីដាំតលងបាន3 4 5រងមានមើមតែមួយខ្មោតស៊ីចុងទៀត
ដីសោះអញ្ចឹងអូអ្នកឃើញមួយទៀតខ្ញុំតែមិនចង់ស៊ីបេកូចកាបេកូបងឯងមិនដាំបេកូបងអើយខ្ញុំនាំគ្នា3ឡានទៅអ្នកឃើញអាបានហូបបានហូបបេកូឆ្ងាញ់ហើយតែដល់បានមើល2ទូចមួយជាងធំមួយជាងលពៅប៉ុណ្ណេះផ្លែលពៅប៉ុណ្ណេះក៏កុំនិយាយរឿងលពៅហ្នឹងមានហើយមានរឿងមួយរឿងស្អីរឿងមានមាននារីនៅអាមេរិកហើយហ្នឹងហើយគាត់ប៉កែអូខាងប៉កែអីណាយដូចថាសដនគាត់ធំធំហ៎ប៉ុនលពៅអើចាំមៀតតាមៀតគេជនជាតិអាកៀងចាឲ្យបើថាណាណាបាញ់ឧបមាថាបាញ់ចំចុងសដនគាត់ហ្មងបានងាប់មានអ្នកមកពីតិចសាបាញ់3គ្រាប់បាញ់ម៉ាំងគាត់ទៅផ្ងាអញ្ចឹងញឹមដាក់អ្នកបាញ់ទៀតម៉ាំងផ្ងាទៀតប៉ាកែមែនហ្នឹងហើយ3គ្រាប់ស្អាប់តែសួរអស់គ្រាប់ឯនៅអស់ហើយមានតែងាប់ហីមិនបានអត់ងាប់ដោះគាត់ដោះសដាយចុងនៅណែអូយបាញ់ចំតណែជឿនណាតែចាប់អារម្មណ៍ទេប៉កែណាជាសម័យតិចឯងបងបាទអូនស្រឡាញ់ឯនាងក្រមុំនាងអើច្រើនយ៉ាងអើលោអូនស្រឡាញ់ឯនាងក្រមុំនាងអើច្រើនយ៉ាងកឡងឡរុំរីនៅវល់ណាវើយក្លាទូចតាទូចក្លាធំអតាធំក្លាទូចតាញញទូចក្លាធំតាមឺមឺវល់ហ្នឹងមានលក់ទៅវៀតណាមដែរអីមានទេហងមាសក៏អត់តានចេញដែរអត់ហ៊ានចេញវល់ប្រមាណវិញក្លាទូចតាទូចគេសួរបងឯងមានទូចក៏ទូចមានធំក៏ធំហេអត់ដឹងក្មេងវាច្រៀងអូក្មេងមានទូចក៏ទូចមានធំអក៏ធំម៉ែដល់តែក្មេងនិយាយមិនច្បាស់អាហ្នឹងមានវៀតណាមនិយាយមិនច្បាស់លោកពូតស្អីទៀតអីលោកអូយអាណិតចង់ងាប់ហើយលោកពូតស្ងោហូចគ្នាតែមានដើមទុនហូចសាមមកលោកពូតស្ងោលោកពូតស្ងោបានមកកឆេអញ្ចឹងមកកឆេអង្គុយឲ្យញឹមពួកម៉ូតូដប់ទៅស៊ីគាត់ទៅហូបម្នាក់4ម្នាក់5អញ្ចឹងអង្គុយឲ្យញឹមតែអត់ទាន់បានលុយទេចាចេះអង្គុយញឹមមានម្នាក់នោះស្វឹងទៅដល់លេងហូបអស់10ហូបអស់10ពូតហូបអស់10ដល់ទៅគិតលុយគិតលុយស្វឹងទាត់អាកឆេគាត់នឹងបាក់កឆេខ្ទេចពូតនឹងលាក់អាថ្លាងនឹងបែកស្ងោហូចដែលដាក់កឆេហើយហ្នឹងអឺដល់អញ្ចឹងមិនដឹងម៉េចក៏គាត់តាមមនុស្សគាត់ទៅតាមច្បាប់ណាចាគាត់ទៅរមេឃុំទៅប្តឹងមេឃុំហ្នឹងហើយចាប់តើទៅបើជួយកិនមើអាបើជួយកិនមើពោកខ្ញុំណាពោតតើគាត់និយាយមិនច្បាស់ហាពោតអូបៅមួយស្វាំងស្រែស្វាំងស្រែមកស៊ីពោកខ្ញុំអូស៊ីស៊ីពោតហ្នឹងណាស៊ីពោតអីអឺហ្នឹងហើយចាំគេមកថាពោតថាគាត់និយាយអត់ច្បាស់អូស៊ីពោកហើយអត់ឲ្យលួយស៊ីពោកអត់ឲ្យលួយទាត់សេបាក់ទៀតនិយាយឲ្យឆាប់ទាត់កឆេមិនក៏មិនបកកថាកឆេថាគ្នានិយាយមិនច្បាស់ដណៅតាអញស៊ីពូក៏ដោយលួយទាត់ឆេបាក់ទាត់កឆេបាក់កឆេហ្នឹងណាតែគាត់នៅគ្នានិយាយមិនច្បាស់គាត់តាពូននិយាយច្បាស់ហើយមួមកឆេអេថានិយាយមិនក៏វាមិនច្បាស់ហើយចំជាមិនច្បាស់ទៅស្អប់ហ្នឹងធ្វើមើលមនុស្សក៏ងួមិនចេះមកងាយប៉កែធ្វើតម្រាប់អ្នកកងូអត់ទេខ្លាចពួកកងូខឹងខ្ញុំនំចុក500យាយនំចុក500
អានឹងយូរហើយមកដេញញ៉ៃញ៉ៃទៅបក់ដៃឲ្យតមកវាចាំស្ទះឲ្យលៀតលុយតម្នាក់ឯងហ្នឹងហ្នឹងហើយហ្នឹងហើយខោហ្នឹងចងច ਵਾ ជែកកូនហ្នឹងហ្នឹងហើយវាថាខែវសាបានជ្រះបន្តិចអអចូលវានៅស្រុកស្រែយ៉ាងហ្នឹងលេងតែដីផឹកទឹកថ្នោតមកយកទឹកថ្នោតហូរមកដោយផែនទីអញ្ចឹងដល់តែភ្លៀងបានជ្រះហ្នឹងហើយអូយម៉ែឪគាត់តែឡាយតែលវលដុតភ្លើងថ្នោតគាត់មិនសូវគិតគូកូនទេអត់គិតអីទេប្រចាំណាអូយគ្នាក៏ងួផងហ្នឹងហើយណោះញ៉ៃញ៉ៃខ្ញុំញុកញ៉ាណាខ្ញុំញ៉ាណាព្រោះអានោះមានតែ500ឲ្យលៀតហើយតែគ្នាមិនដែលម្ដាយណែគេឲ្យជឿអត់ជឿទេមានប្រមាណស៊ីប៉ុណ្ណឹងបើថាអត់វាទៅផឹកទឹកថ្នោតអានិយាយអត់បាច់ស៊ីនំចុកទេព្រោះដល់និយាយថាអូយហែងហ្នឹងឲ្យតែនំចុកអញមកដល់យូយូហ៎ណាយូយូហ៎នេះណានោះភូមិមុខគេហៅអញហែង500ហ្នឹងទាសពគ្រប់ទាមែនទាមែនអឺអង្គុយអញ្ចឹងនិយាយណាដាក់ផលិតណាផលិតផលិតហ្នឹងហើយនិយាយដាក់ទុំហេតណាយាយថៃរហូតណាមានដែកដោះហេអូចានៅនេះមកទូជ្រុំជ្រុំទៀតណាជ្រុំទៀតយាយលិតតិចពេកញងញែកក៏យងចែកអូយាយនោះខំសាប់យងចែកនឹងឆាច់ឆាច់ឆាច់ដល់ទៅពេលគាត់តឹងស្រងណាតឹងស្រងគាត់ក៏ស្រងនឹងមកហ្នឹងហើយក៏ញ៉ាំទៅលក់មកនេះខំទៅឈោងយកអាទយងចែកអូឈោងហ្នឹងហើយធ្លាក់អាថ្នាក់ស្រងគាត់អត់ដឹងទេអត់ដឹងអីយកមកសាប់សាប់សាប់ចាប់ញ៉ៃអាពួយហែកអូចាចាប់ញ៉ៃណាមិញដាក់ក្បាលមកក្បិតលើនំបចុកអាយស៊ីនំបចុកររួយម្រេចមើលតែស៊ីបើគេស៊ីកាទៀវទៅគេរួយម្រេចនំបចុកណែអំបិលម្ទេសណែអាចទៅរួយម្រេចអីអុយនៅជ្រុំញ៉ៃអាអុយហែកដល់ទៅពេលនេះចាប់ថាណែណែអញអត់មានម្រេចទេដាក់អំបិលម្ទេសដាក់ចូលក្នុងចានវាបងចាក់ចូលចាក់ចូលមកណែមានអំបិលម្ទេសទេហើយទៅរួយម្រេចស្អីហើយ500អញប្របាក់យកលុយហើយណាតើយាយណាដល់ពេលនេះហើយនៅនេះហ្នឹងវាញឹមដាក់យាយហ្នឹងដាក់អានំបិចុកហ្នឹងវាអត់ដឹងបានទេយាយដាក់ឲ្យនោះចំប៉ុណ្ណេះវាឡាយសម្លឹងដាក់បាច់បាច់ទៅវាវាផ្សាវាផ្សាក្ហាយផ្សាវាចាប់វាបោះចកទៅចូលសរងយាយរួយហែកនេះអញ្ចឹងត្រូវចាត់ណាបងបងគេហៅថាសោច្រើនចម្រើនអាយុប៉ុន្តែបងឯងនិយាយស្អីនិយាយឲ្យនិយាយការពិតចុះបើមនុស្សទាំងងូឲ្យនិយាយច្បាស់មិនបើចង់បោះជាចាំបាច់យកចកោមកចលក់អំបិលម្ទេសហើយបានយកទៅបោះអេនិយាយនឹងគាត់ដាក់អំបិលម្ទេសឲ្យស្រាប់ទេវាមានចលក់អីវាមាននាងមួយជិះឡានតាក់ស៊ីណាហើយមានកូនខ្ចីហ្មងមិនមែនតែឃើញទេហ្នឹងហើយដល់ពេលហើយធម្មតាគ្នាកូនដបងហ្នឹងហើយកូនដបងកូនដបងដល់ពេលកូនយំទៅដូចថាមិនហ៊ានឲ្យកូននឹងអឹមទេដូចថាខ្មាស់គេណែជីឡានណោះហ្នឹងហើយក៏ដាច់ចិត្តឲ្យកូននឹងអឹមលើឡានហ្នឹងអាកូនវាអត់ព្រមអឹមទៀតហ៎ជាតែកូនអឹមអឹមអាកូនអត់ព្រមអឹមអឹមមកកូនហើយអត់ណែកូនឯងបើឲ្យតាបើឡើងទៅយ៉ាគេជាតែកូនលេងអញ្ចឹងណាតានោះជាស្ដាប់អូមីនាងនេះវាឲ្យអញមែនហើយគេស្ដាប់បើកូនបើតើអត់បើមកយ៉ាត់មកឲ្យតាបើគេឆោតកូនណាតាហ្នឹងមានអីស្ដាប់ពាក្យនឹងបាននាងនឹងចុះប្រចជីឡានតាក់ស៊ីសុកចិត្តជីវិតបាត់ដបតាមកដល់បំពេញតាមនាងហ្នឹងណាតែតាហ្នឹងនៅកំពង់ឆ្នាំងតាហ្នឹងនៅកំពង់ឆ្នាំងសុកចិត្តជីហួមកចាំនិយាយនាងនោះចុះទៅគេដាររយទៅផ្ទះគេមានអីតែមាននាងអាមាននាងឯងនិយាយថាម៉េចលើឡានមិញអញជីតាំងពីបាត់ដបមកណាមាននាងមាននាងឯងថាម៉េចថាបងព្រមបើទេអញឲ្យតាបើអញសុកចិត្តតាមកនេះតាមកបាក់បើឲ្យដៃលឺអីលឺណាលឺហើយហ្នឹងហើយសុកចិត្តតាមទៅបើស្មានតែគេឲ្យមែនអីនោះរឿងជីតាក់ស៊ីនឹងវាមានវៀតណាមជីពីអ្នកលឿងមកអូអញ្ចឹងដែរនោះអូវៀតណាមជីពីអ្នកលឿងមកអឺជីពីអ្នកលឿងមកហើយអុយសពជាតិគ្នាជីពជាតិគ្នាជាតិគ្នាតាក់ស៊ីដូចគ្នាអូអាចអ្នកលឿងតាក់ស៊ីចាំមកដល់គៀនស្វាយហ្នឹងហ្នឹងហើយដល់សៀនស្វាយហ្នឹងចាប់បើបើសុបសិនណាបើអូនឈើនោមអឺចាប់បើបន្តិចទៀតដល់ហើយ
តិចទៀតដល់ហើយស្រាប់គ្នានឹងលេងដល់នៅអើអើបោអើបោចេះកែលកូលកែកូលបោអើបោអើសុបអូនសើនៅអឺដល់ពេលនេះអត់ឲ្យអត់ឈប់អត់ព្រមឈប់ដល់មកដល់អូឡាំពិកថៃមកដល់អូឡាំពិកណាដល់អូឡាំពិកហើយគេចុះអស់ចុះអស់នាងនឹងនៅនឹងអត់ចុះគេមិនចុះមកដល់កន្លែងចុះក៏មិនចុះទៅបាត់ជើងអត់ចុះវាទៅទឹកខ្ទេចអស់ហើយអ្ហ៎មកទៅទឹកទៅទឹកអូអញ្ចឹងទៅកងឡានគេមិនស្ដីហើយណងៃតើទៅទឹកអស់អញ្ចឹងទៅស្រាប់បទៀងមកស្ដីងាប់ហើយឡានខ្ញុំសិតតែបូមដីបាញ់ទឹកមិនមិនគន់មកធ្វើអញ្ចឹងហើយដល់បន្ទោសគាត់គាត់បន្ទោសវិញបោអាបោជួយកឹតមើលអាបោឡានមានហ្វែងបងសុបអត់បានអឺបោអូនអត់មានហ្វែងអូនសុបមិនបានវាអត់អីតប់ហើយគេហៅវៀតណាមគ្នាមកគ្នាសុំឲ្យយើងព្រមឈប់អញ្ចឹងហើយអត់ទេយើងត្រូវដឹងថាមនុស្សម្នាក់ម្នាក់គឺថាវាត្រូវចាំបាច់ដូចពីគេចុះកសែតពីឆ្នាំណានោះมันមានរឿងពិតមួយអូរឿងអីពិតនាងនឹងអៀនពេកខ្មាស់ពេកណាចាខ្មាស់មិនហ៊ានប្រាប់គេទេហ្នឹងហើយឲ្យដល់អញ្ចឹងទៅក៏ទ្រាំអូដល់ទ្រាំទៅចុកទៅដល់កំពង់ចាមហ្នឹងក៏ចុកអត់អាដោយថាគេហៅថាបន្ទូបង់ណាហើយដែលរបស់ដែលសល់ដែលត្រូវបញ្ចេញដល់ពេលវេលាហើយមិនព្រមក៏វាអាចធ្វើឲ្យគ្រោះថ្នាក់ដែរហ្នឹងហើយបាទយើងចេះយោគយល់គ្នាស្រួលគ្នាទៅវិញទៅមកចាយើងទទួលស្គាល់ខ្ញុំនិយាយអញ្ចឹងខ្ញុំចេះនឹកឃើញណានឹកឃើញអីបងនឹកឃើញថាអាយ៉ៃជាសិល្បៈបុរាណចាចាហើយតាំងពីបរមបុរាណមករហូតមកដល់សប្តាហ៍ថ្ងៃនេះយើងរក្សាបានជាពិសេសអង្គរវត្តតែម្ដងនេះបើយើងឃើញថាបែកបាក់ប៉ុណ្ណឹងហើយនៅតែមានអ្នកមកទស្សនាកាន់តែច្រើនទៅច្រើនទៅល្បីលើពិភពលោកចាត្រូវហើយចោះតម្រាំបើយើងគិតមើលកាលដែលនៅមិនបាក់មកក្បាច់សោះនោះគេហៅថាអត់មានបាក់មកក្បាច់សោះនៅល្អប៉ុណ្ណាហើយថ្ងៃដែលត្រូវណែឆ្លងបន់ធ្វើហើយនេះតើវាសបាយប៉ុណ្ណាអញ្ចឹងដល់ដីរូបចម្លាក់អញ្ចឹងដូចតោដូចអីអញ្ចឹងគេមានច្រៀងបានណាបងតោហ្នឹងគេសូត្រកំណាបានទៀតណាបាទដូចណែអ្នកដែលឆ្លាក់តោឆ្លាក់អីហ្នឹងជួនកាលទៅដូចថាអូមិនទៅដល់កន្លែងដែលត្រូវតែងតាំងជួនកាលក៏អ្នកចម្លាក់ហ្នឹងគេឆ្លាក់នៅក្នុងព្រៃតាត្រូវបាទវាឃើញថាស្អាតតំណឹងហ្នឹងឃើញថាវាស្កឹមស្កៃមលុបទៅឈឹងទៅឆៃហើយហ្នឹងក៏ទុកឲ្យគេដំណែលដល់កូនចៅក្រោយត្រូវហើយបាទឥឡូវហ្នឹងមានទំនួញតោមួយអូទំនួញតោហ្នឹងបាទអូស្អីគេបងថាតំណាងចាតោថ្មអូបងឯងចាំមែនបងខ្ញុំចាំអញ្ចឹងខ្ញុំពីដើមខ្ញុំសូត្រអាហ្នឹងអូច្រៀងតិចមើលបងសាតិចមើលមែនច្រៀងទេសូត្រសូត្របាទខនតិចគូអន់ចិត្តដែរអញ្ចឹងហ៎ច្រៀងណាបើណាសូត្រសូត្របាទនៅតែច្រៀងច្រៀងតែបើបងប្អូនចង់ស្ដាប់សូមបងប្អូនទះដៃអបអរសាទរអង្គចាតោថ្មលោកកសាងមើលថាថាយ៉ាងរស់ងាយស្ទង់ប្រែប្រាយមិនគួរមកធ្លាយធ្លាក់បាំងខ្ចាត់ខ្ចាយស្ដាយហើយស្ដាយពុំគួងអើយមកពីកាមានមនុស្សដើរព្រៃអត់គំនិតមកសំលៀងកំបាត់ណាងអើយគ្រឿងប្រហាឲ្យខូងខូចខាតសាច់បងអាសាមិនស្គាល់គេស្នាដៃអើយបូរាណសោះ
តោអើយតោឈោមិនមើលមៀងទុកឲ្យគេសំលៀងអើយខ្នងតោចុកមកដេចមិនខឹងខំវីសំលៀងនោះឲ្យវាលុកក្តីមកអើយយកវាទៅប៉ណ្ណឹងបានហើយហើយដែលលោកសរសេរមកហ្នឹងគឺចង់និយាយថាតោឈោមិនមើលមៀងហ្នឹងណាចាគាត់ខឹងចំនួនតោថាឲ្យគេមកសំលៀងតាមកសំលៀងមកខូងខូចខាតសាច់ចឹងមិនងាកខឹងខំវាឲ្យងាប់ទៅមនុស្សដែលមិនស្គាល់វត្ថុបុរាណមិនស្គាល់ស្នាដៃអ្នកបុរាណនោះបាទអញ្ចឹងបានតែយើងអភិរក្សកសាងយើងការពារសម្បើមណាហ្នឹងហើយឥឡូវហ្នឹងកន្លែងណាដែលគេហៅថាខ្វះខាតថ្មហ្នឹងយើងចាក់ធ្វើបន្ថែមចាចាទោះបីសុបនិមិត្តមែនប៉ុន្តែគឺថាធ្វើឲ្យចេញរូបរាងល្អឡើងវិញត្រូវហើយរហូតដល់ឥឡូវនេះប្រទេសឥណ្ឌាហ្នឹងគេសុំចម្លងអូចម្លងឲ្យគេបាទចម្លងកោវត្តហ្នឹងគេទៅរៀបនៅស្រុកគេហ្នឹងទៀតអូប្រទេសឥណ្ឌាហ្នឹងគេមានគ្រូសង្ឃឥណ្ឌាដែរបាទមានគ្រូសង្ឃដូចនៅស្រុកយើងដែរអ្ហ៎មានអូនឹងសាសនាគេច្រើនណាអូចាជាង250សាសនាហ្នឹងហើយមានសាសនាដែលគោរពគោនោះអូស្អីគេគោរពគោគោរពមេគោដូចថាទៅអឺធ្វើស្រែធ្វើចម្ការអញ្ចឹងគោចូលស៊ីទៅអង្គុយសាពះនៅហ្នឹងតើលោកគោណាស៊ីហើយបានទៅបាត់ហ្នឹងហើយអត់ហ៊ានដេញអត់ហ៊ានវាយចាទៅនៅក្នុងផ្សារក៏ដូចគ្នាដែរចាចាហ្នឹងកូនខ្ញុំឲ្យទៅរៀននៅប្រទេសឥណ្ឌាបាន2ឆ្នាំដែរចាបាទឥឡូវកូនភាសាជាឯងហើយមុខវាចង់ដូចព្រះដែរនោះអត់មានលក្ខាអីសោះនិយាយអស់ហ្មងយើងនិយាយអញ្ចឹងយើងនិយាយរឿងគេហៅរឿងប៉ិតប៉ុន្តែវាមិនរឿងអាក្រក់ទេសង្គមគ្រួសារម្នាក់យើងត្រូវមានការតំណាក់តំណងគ្នាដោយថាទៅវិញទៅមកហើយទៅតាមឋានៈរបស់ខ្លួនណាដូចជាណែបងអុកញ៉ាអុកញ៉ាអីគាត់មានតែងតឡងគាត់អុកញ៉ាអញ្ចឹងទៅណាហើយយើងត្រឹមសិល្បករទៅវាសំរុំប៉ុណ្្នឹងឯងឥឡូវយើងជួបគ្នាប៉ុណ្្នឹងហើយណាបាទជួបគ្នាប៉ុណ្្នឹងចុះតែខ្ញុំដូចមិនចង់ឃ្លាតពីបងឯងសោះណាហ្នឹងហើយនេះជួបគ្នាបន្តិចទៀតបានទេបងអត់ទេបើថានេះរួមវងមួយហ៎រួមវងស្អីគេខ្ញុំតាខែហ្នឹងចូលចិត្តតែរួមវងស្រុកស្រែនោះអូរួមវងស្រុកស្រែហ៎មាន3យ៉ាង3យ៉ាងស្អីគេខ្លះរួមវងមានអ្នកខ្លះហ្នឹងគេត្រៀមចាំតែរួមហ្មងអូបាទមកហ្នឹងគេចាំតែរួមឯងអូហើយណាឥឡូវហ្នឹងគឺថាសុខសាន្តហើយដល់ក្មេងវាចេះស្គាល់តែតែសបាយមានបងប៉ុនអីអីចឹងគេរួមហ្មងហ៎បាទរួមវងសង្សែនឯណារួមវងអូមានម្នាក់នោះឲ្យតាតានេះនឹងគឺថាដាក់ឲ្យទៅរួមមុនគេហ្មងអូរួមមុនគេបាទហើយរួមសើមាន3ធឺរបស់គាត់ហ្នឹងហើយហឹមគាត់រួមដោយថាមិនតាន់ស្វឹងចឹងសើស្រាអែមខៀវខ្ចីតើស្រីឈ្មោះអ្វីប្រលឹងបងសួរចង់ដឹងនឹងចង់ជាគូវាសនាស្រីស្រស់ពលខួចលួចចោលកន្ទុយនេត្រាហើយបានតែមួយជុំពីរជុំហ្នឹងគេនេះហើយមកទៀតគេដាក់អាថ្នោតជូរពីរកាននៅហ្នឹងពីរកានហឹមដល់ទៅពេលត្រូវថ្នោតជូរទៅយ៉ាងហ្នឹងហឹមស្រាអែមខៀវខ្ចីតើស្រីឈ្មោះអ្វីប្រលឹងបងសួរចង់ដឹងនឹងចង់ជាគូវាសនាតើឲ្យមកលហើយយ៉ាងណាលហើយយ៉ាងហ្នឹងហើយនឹងទុនដៃទៅថាលឿនឡៃឡៃមកទៅទៅទៀតទៅទៀតគេដាក់បន្ថែមបន្ថែមរួមទៀតរួមទៀតហ្នឹងហើយចុងក្រោយនេះគេចង់ទៅផ្ទះអស់សេចក្ដីស្រអែមខៀវខ្ចីតើស្រីឈ្មោះអ្វីប្រលឹងបងសួរចង់ដឹងចង់ជាគូវាសនាអីគុំឡាយឯម្លាយស្អាប់តើបើកភ្នែកទៅគេទៅផ្ទះអស់អូបើកភ្នែកបានមនុស្សអស់លីងអស់លីងវាមាន2 3ធឺវាមានច្រើនធឺហ្នឹងហើយពួកអាហ្នឹងវាតកាលណាសបាយស្រុកស្រែគឺគេមិនគេហៅថាមិន
มันประกันเด้เอาแต่เมียนใส่ปะตอในทางกำดอมอดกำดอมอดไงบอกจ่าจ่าคลางโฮบแต่สราธนามหายคลายอดังกระดับอันในตรุยตะใบนั่งเธอไอ้เกี่ยวกับเสียธนามคลายตรุยตะใบมาไปแล้วยังจ้องสู้บังไอ้มวยสู้ไอ้สู้ท่าลุยขังได้เมียนปรามรอยขังได้เมียนมารอยจ้องดังท่าบังไอ้เรือยอมวยน่ะรอปรามรอยมาเรือยอปรามรอยมาจ้าก้นหลงงงไงหลงงงไม่ไม่ก็มันยอตั้งปีแต่เมียนนายยอเคยตั้งปียอตั้งปียอตั้งปรามร้อยออนนี่ออนไม่ใช่เนี่ยยอตั้งปีต้องอ่านนะแล้วยิ้มสัววิ่งถ้าจานจ้ะยิ้มจานจ้ะสัววิ่งเมียนมันแน่นุ่งจำกระปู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 ป่าหายจะปีเต่าทงมันนะนั่นไงเก็บบาจูไว้ซีซีบาขับไปไว้ซีซีนั่นไงบาฉลุ่ยหอยซีซีเมียนใส่แต่นี่ซีบักโก้หอยซีรถเออเฮียนซีเคยโลเบจอมกระเพื่อเคยกันซาเล่เมียนกันซาเล่บักโกยุนโกยุนใดอันนั้นซีไม่กล้าต่อบักโกยุนเนาะอาเวียซีอัดกันกูจะไอ้ได้คำตะหอนนะกูแล้วเขียมซัวบังไอ้มวยเดียดซัวไอ้ซัวท่าสัตว์ห้าดับบังบันแบบใบในซาลมันบังมันใบซาลปีสมัยก็ไม่ก็ซาลปีอ่ะปีนั่งหาบ้านได้ซาลำใบได้ชูเนี่ยไอ้เก็บบังงวบเนี่ยอ่ะปีนั่งซาลซาลได้หาแต่บ้านได้นั่งซาลำใบได้ยังไงมาซาลซีบ้านโดยขวดจังเตี้ยปากกายน้ำบองได้ตักบ้านนะเตี้ยปากปากได้ตักไปใส่มีนรูมโอ้ยมีนเตี้ยได้ตักมีนรูมน่ะเพราะฉะนั้นยังเคยตุกปนังอ่ะมีนรูมสมัยได้ได้ตุกอ่อนเมียนรูมตุกอ่อนเมียนรูมแม่นแต่มนุษย์ในจีนั่งเมียนรูมรูมรูมจราจรเชียงตีอดีตใส่รูมจราจรที่ไหนมาเอ้ยบาตุกปนังประมาณขนมมาตุกนั่งจุนกาลเล่งดอลสามสายสำเนียวดังรูมประมาณรูมใส่แก่รูมนะฮะรูมใส่รูมใส่อ่ะรมไซอ่ะรมได้รมจึงนะอ๋อรมได้รมจึงยายเรื่องรมจังมีเรื่องมวยตีได้เรื่องไซเกเรื่องบรมรานอ่าคือถ้าโดยจะเทวดานั้นគេถือเอารมนั้นมาขอกគ្នាจ้ายังไงเอามีรมมันขอกគ្នាติฮอท่าเซกโลกไอ้ยังไงนะกอกไอ้เต้ารุมนานาสลายปัวไอ้กิสเงารุมมาเตียปนังมีเมียนกรุบปัวเมียนขมาวเมียนซอเมียนคิวเมียนใบตองเมียนอะไรยังน้อบ้าดาลเปย์จังตื้อฮอเซกนึงกิสลายเนี่ยปัวใบตองนึงตื้อปัวเขี้ยวยอปัวเขี้ยวนังไอ้กิตะยอมอเลียบคลุนกีนึงไฮบ้านไฮฮาปรุลตื้อไอ้มนุษย์นั่นก็ตัวโชจำได้จำยอรูมนั่งไงจำยอรูมได้หอยดอลละก๊กกิสลายปัวซอสกิมอดดักคลุนกีเต้บ้านหาเปลือบัดเตี๋ยเต้จำมนุษย์ไม่อัดเจ้าหาดอลละเปกรุบปัวยังไงกระซายก็กิสลายปัวซอสให้ก๊กซับนั่งกิสลายปัวสบอจ้านี่เต้สลายปัวไอ้ยอปัวนั่งหอยดอลเปนี้จะดอกรูมไหมมนุษย์จะได้เมื่อเทวดาลายตะกอดเนาะแล้วก็ตะเตียนอย่ารูมขมาวนึงเตียนมาได้เทวดาเธอใส่นึงเธอใส่แหละพลอบด่านเกียร์น่าด่านเกียร์เนาะเมียนน้าเมียนน้าจะรูมนึงแต่ด่าจ่อไปน่าดาเปนี้บ้านรูมเคลียร์นึงเถอะอย่าดาลเปนี้เทวดานึงแกลายกอดเตียนกอดเตียนจะมาเตียนเตียนมาไงตาเอ้มนุนนึงเธอใส่นึงแบบรวยดังรวยมันดังทำไมอัดเต้อัดเต้ยมันเละนังเล่นได้มาเว้ยเล่นได้มาเว้ยจุกนั่นน่ะจังบ้านมันเยี่ยงจะรวมมาอัดอัดเดี๋ยวเสียบ้านอัดเจ้าหายบ้านนั่นเต้นเต้นยังไงอัดเจ้าหายหาไม่กล้าเราไปซัดไปแต่จะรวมมันฉลาดไม่เจ้าหายเจ้าหายนั่งไงนั่งเรื่องบ้านเรื่องแม่นะเรื่องแม่แม่นี่ก็ไอ้ดังก็ไอ้นั่งละกัจจีตีเถอะนั่งไงนั่งไงจ้า
អញ្ចឹងយើងជួបគ្នាប៉ុណ្ណឹងបានហើយណាបងណាគ្នាបាទបើប្រហែលជាជួបដល់វល5ទៀតណោហ្នឹងហើយអញ្ចឹងក៏សុំលាដល់វល5ប្រហែលជាឆ្នាំក្រោយបាទអញ្ចឹងក៏សុំលាញាតសន្តានតែយើងជូនពរជ័យណាចាចាបាត់អីក៏បានដែរណាបងចាសុំលើកដៃជូនពរជ័យសដីដល់ញាតសន្តានបងប្អូនទុច្ចធំទាំងប៉ុន្មានសូមលោកសុខសាន្តគ្រប់វេលាអាយុវណ្ណៈសុខខាំងប្លែងបោសម្រិតសម្រាំងព្រះពុទ្ធីសូមបានសុខសាន្តទាំងមីងមីទាំងកម្ពុជានៅក្រៅក្តី